កណាស្ដាប់ធោលោកម្ចាស់គ្រូយល់ជំនឿផ្សេងផ្សេងក៏ឈប់ជឿដែរតែរឿងម្យ៉ាងដែលកណាគិតគឺម្ដាយខ្ញុំកណាជាគ្រូទីហើយនឹងស្រោចទឹករាល់ថ្ងៃខ្ញុំកណានឹងម្ដាយផ្ទុយគំនិតគ្នាគាត់ជឿអីអីគាត់ជឿរឿងខ្មោចព្រាយនឹងគោរពដល់ហើយមនុស្សរស់មិនសូវគិតទេបានស្រន់តែអ្នកស្លាប់នឹងអានឹងម្ចាស់សំណួរត្រូវយល់ណាថាយ៉ាងណាក៏សត្វលោកមានឧបនិស្ស័យផ្សេងគ្នាកុំទៅជារឿងទាស់ជាមួយគាត់អីវាទៅជាសង្វេគទៅវិញត្រឹមតែសង្វេគបានហើយអាណិតគាត់ហ្នឹងហើយហើយកុំរោរឿងឆ្លោះអីជាមួយគាត់អីពាក្យថាយល់ធေါ်មិនយល់ត្រូវតែយើងទេយើងយល់ថាហាក់ស្អីដែលនៅក្នុងគាត់នឹងទៀតអាហ្នឹងបានយល់មែនទែនឥឡូវយើងយល់អាភាពត្រូវហ្នឹងវាអញ្ចេះទេណាឃើញទៅដល់ម្ដាយយើងក៏ពងទៅយល់ខុសជឿខ្មោចជឿអរិយអ្នកតាព្រាយបិសាចខ្មោចអីចឹងតួអីតួម៉ែហ្នឹងអ្នកជឿថាអត់ទេតួមច្ឆាទិដ្ឋិវាជឿអញ្ចឹងតួមច្ឆាទិដ្ឋិវាចង់គាត់មិនមែនចង់អញ្ចឹងទេក៏ប៉ុន្តែជាធរជាធម្មជាតិមួយដែរណាហាមិឆាទិដ្ឋិនឹងជាធម្មជាតិមួយដែរដែលធ្វើឲ្យគាត់ទៅយ៉ាងណាឃើញទេមិនមែនម៉ែទេគឺមិឆាទិដ្ឋិទេហ្នឹងហើយអញ្ចឹងយើងអត់ទៅមួយគាត់ទេយើងសង្វេគថាគាត់ត្រូវបានមិឆាទិដ្ឋិនឹងគ្រប់គ្រងខ្លួនគាត់ហ្នឹងហើយយើងដែលមិឆាទិដ្ឋិគ្រប់គ្រងមិនបានព្រោះយើងស្ដាប់ទៅយើងយល់តែមែនយើងអ្នកយល់ទៅទៀតថាដោយសារសម្មាទិដ្ឋិហ្នឹងវាកើតដូចខ្លួនយើងនេះវាដូចជាសម្បកមួយទេដាក់ស៊ីមអីវាចេញហ្នឹងឧទាហរណ៍ជាសម្បកតើយើងបញ្ចូល memory អញ្ចឹងដូចថាសម្បក player audio player ឬក៏ដូចជាប្រដាប់ចាក់ video អញ្ចឹងវាមិនមែននៅលើតួចាក់ហ្នឹងឯងតួខ្លួនយើងហ្នឹងដោយអាប្រដាប់ចាក់អញ្ចឹងដល់យើងដាក់កសែតទៅចាក់ play មករឿងពលៈសិនវងនាងពៅអញ្ចឹងទៅនេះយកអាតួហ្នឹងមិនក៏ចេញអញ្ចឹងមិនអាតួហ្នឹងឯងអាកន្លែងចាក់របស់វាហ្នឹងហើយតួកសែតវានៅក្នុងនោះណា memory ក្នុងហ្នឹងដល់របស់គាត់តួដូចតែយើងអញ្ចឹងដែរក៏ប៉ុន្តែដាក់ memory មួយទៅប៉ុន្តែថតផ្សេងថតរឿងអាដែលញ៉ាស្អីអាខ្ចងសម្បល់3អីចឹងទៅវាចេញចឹងហាមិនក៏ចេញរឿងចឹងមិនកុំដាក់ផ្លឹកសិនវងដែរណាថតទេអាតួហ្នឹងតួប្រដាប់ចាក់ហ្នឹងវាអត់ចង់ចឹងទេតែឲ្យទៅជាយ៉ាងម៉េចហ្នឹងដោយសារ recorder ថតបញ្ចូលទៅយ៉ាងណាមិញនៅក្នុងជំរឿចិត្តរបស់យើងម្នាក់ហ្នឹងចេញមកម៉េចហ្នឹងវាផលិតពីចិត្តមកហ្នឹងហើយអញ្ចឹងបើយើងស្ដាប់យល់ហើយគួរតែអាណិតគាត់កាន់តែច្រើនមិនគួរទៅចិត្តទាស់ចិត្តអីទេគ្រាន់តែអាណិតហើយនឹងយើងរកវិធីសាស្ត្រយ៉ាងណាដោយល្អដើម្បីជួយគាត់តទៅទៀតយើងឃើញថាគាត់ជាអ្នករងគ្រោះមិនរងគ្រោះអីគឺរងគ្រោះព្រោះមិឆាទិដ្ឋិរបស់ខ្លួនគាត់ហ្នឹងដែលធ្វើឲ្យគាត់មិនបានគិតខ្លួនគាត់ពីព្រោះនៅពេលដែលគាត់ជឿព្រាជឿបិសាចក៏មិនបានគិតខ្លួនគាត់ណាគាត់ស្មានច្រឡំថាគាត់ធ្វើដើម្បីខ្លួនគាត់ដើម្បីអ្នកដទៃថាអត់ទេគាត់បញ្ជូននៅ confidence របស់គាត់នេះអាទំនុកចិត្តរបស់គាត់នេះលែងមានអលិញគាត់ទៅជឿខ្មោចទ
ទៅជឿព្រៃទៅជឿអីទាំងអស់គាត់ដាក់អាទីពឹងពាក់របស់គាត់ទៅរបស់ក្រៅទាំងអស់តែគាត់បោះចោលខ្លួនគាត់ទៅទេអ្នកយល់ពីជីវិតមានខ្លួនឯងនៅក្នុងកណ្ដាប់ដៃក៏ប៉ុន្តែអ្នកជឿមង្គលភ្ញាក់ផ្អើលលែងទុកចិត្តខ្លួនឯងឬក៏ថាមិនដែលទុកចិត្តខ្លួនឯងនឹងតែម្ដងកំព្រាណាមនុស្សជឿរបស់ខាងក្រៅកំព្រាណាហ្នឹងហើយអញ្ចឹងបានបងប្អូនក្រោយក្រោយអីស្ដាប់យល់ដំបូងកុំតន់អាលក្អេងក្អាងអីជាមួយចាស់ចាស់ជាមួយម៉ែឪជាមួយបងប្អូនអីយ៉ាងហ្នឹងយើងដឹងថាយល់ថាអារម្មណ៍មួយយើងពិបាកក្នុងការនិយាយហ្នឹងប៉ុន្តែកុំអោយវាទៅជាចំនួនបើយើងយល់ត្រូវហើយដល់គាត់យល់ខុសយើងខឹងគាត់មានន័យថាយើងអត់យល់ថាអាតួមច្ឆាទិដ្ឋិហ្នឹងដែលគាត់ឲ្យគាត់ទៅជាអញ្ចឹងអាហ្នឹងត្រូវយល់អាទៅនឹងមួយទៀតអញ្ចឹងធម្មតាម៉ែនៅតែម៉ែរាប់អាននៅតែរាប់អានធម្មតាអញ្ចឹងហើយយើងនឹងរកវិធីដ៏សមស្របដើម្បីជួយគាត់ហើយជួយបានក៏បានជួយមិនបានក៏តាមតណ្ហាអាហ្នឹងនឹងធ្វើម៉េចទេមុទិតាអាណាចក្រអង្គរសួរថាសត្វចៃកើតពីក្អែលមនុស្សនៅលើក្បាលមនុស្សយើងត្រូវជំរះវាចេញប្រកាសជាត្រូវសម្លាប់តើចាត់ជាបាណាតិបាតឬទេចៃបើយើងគ្រាន់តែសិតវាចេញទៅយកទៅចោលទៅអត់អីកុំញិចតែញិចអាហ្នឹងវាពាក់ព័ន្ធនឹងសម្លាប់ហើយបើយើងដាក់សាប៊ូដាក់អីចឹងទៅឲ្យវាសន្លប់ចឹងទៅហើយងូតយកវាចេញទៅអាហ្នឹងតាំងចិត្តទៅយកចេញអត់មានតាំងចិត្តសម្លាប់អីទេអត់អីត្រូវទៅសម្អាតថ្ងៃក្រោយពេលវាចេញពីហ្នឹងទៅវាស្លាប់អាហ្នឹងរឿងរបស់វាមានរឿងជាឧទាហរណ៍ដូចជាជីវកោមារផុតនឹងជាពេទ្យព្យាបាលព្រះរាជាពំពិសាអន្តកោនៅក្នុងខួរក្បាលហ្នឹងពុះរលាយកតកោនឹងចេញទៅដល់យកចេញមកក្រៅទៅវាងាប់ហើយប៉ិនចេតនារបស់លោកគ្រាន់តែយកចេញណាមិនយកទៅសម្លាប់ណាប៉ិនតែយកមកអ្នកឯងរស់តាមសម្មាជីវៈទៅហ្នឹងហើយដូចសត្វដង្កូវស្អីស្អីវាចោះសាច់យើងយើងត្រូវឆ្កឹះចេញហើយរយវាបាយមកវាកើតតកោកើតអីទុកទីមិនកើតត្រូវតែឆ្កឹះចេញអាឆ្កឹះចេញទៅវាងាប់រឿងរបស់វាបើយើងមិនមែនទៅសម្លាប់វាទេអញ្ចឹងណាអត់អីទេចៃអីត្រូវតែសម្អាតចេញអញ្ចឹងឥឡូវសុំពេលកូពីសំណួរបន្តទៀតនឹងសិនផណាកណត់ផ្សាយគុំសពគ្រប់ទាំងសួរអូមិញដូចថានៅសំណួរមួយទៀតមួយទៀតណាអាត្មាលុបចោលទៅក្នុងប៊ីនបាត់ហើយឆ្លើយតែមួយហើយក៏ភ្លេចថានៅសំណួរមួយទៀតអធិស្ឋានបើមិញឃើញសំណួរពីរអាត្មាលុបទៅក្នុងធុងសម្រាមបាត់ហើយ
ហាណាមានសំណួរចង់បកគេនៃបកស្រាយព្យាយាមស្ដាប់ធររាល់ថ្ងៃតែកណាមានអារម្មណ៍ថាការស្ដាប់របស់កណាដូចជាមិនឡើងឋានៈសោះស្ដាប់ឲ្យឡើងឋានៈមិនទៅស្ដាប់វាមិនឲ្យឡើងឋានៈក្នុងន័យអីពួកស្ដាប់ក្រំតែឲ្យយល់ទេណាឲ្យដឹងឲ្យយល់ប៉ិនបើយើងចង់វាស់កម្រិតចិត្តបែបណានោះវាទល់តែយើងមានវិធីសាស្ត្រក្នុងការតាមដានពួកស្ដាប់ក្រំតែត្រឹមតែឲ្យយល់ទេវាអាចដោះស្រាយបញ្ហាស្មុគស្មាញល្មមល្មមបានឯមិនដឹងថាអ្នកស្ដាប់នឹងស្ដាប់មិនឡើងថ្នាក់នឹងស្ដាប់ក្នុងន័យអីឡើងថ្នាក់នឹងក្នុងន័យអីបញ្ជាក់មើលមូលីកាអ៊ុំសួរថាលើគេថាធ្វើសមាធិត្រូវមានអ្នកនាំធ្វើបើមិនដូច្នោះខ្លាចមានបញ្ហាអើលើគេថាប៉ិនសំខាន់រៀនវាឲ្យច្បាស់ទៅដូចមិនដេចថាសមាធិនឹងរៀនតើឲ្យច្បាស់តើច្បាស់លែងខ្លាចទេដូចសម័យពុទ្ធកាលគេរៀនកម្មដ្ឋានក្នុងសំណាក់ឧបជាឯងគេចេញទៅធ្វើក្នុងព្រៃម្នាក់ម្នាក់ឯងមានណាតាមបើមកវិញយើងអត់ច្បាស់មកយើងជាខ្លាចហ្នឹងហើយមែនទែនទៅឲ្យតែមានគោលដៅច្បាស់ប្រកបបរិយ័ត្នហ្នឹងឲ្យវាច្បាស់ថាទិសដៅនៃការបដិបត្តិដើម្បីអីឲ្យតែច្បាស់អាដើម្បីអីហ្នឹងគ្មានខ្លាចអីទេគឺដើម្បីរលាស់អត់ដើម្បីបានអីណាឲ្យច្បាស់ឲ្យច្បាស់ដឹងថាក្រន់តែដើម្បីដឹងឯងដើម្បីស្ងប់ហើយនឹងដើម្បីដឹងតែពីរមុខហ្នឹងឯងស្ងប់ហើយដឹងដឹងច្បាស់តែចង់បានអីមានគ្រូតាមក៏នៅតែខុសដែរចង់បានអីវាមានដំណើរលះស្អីវាជាប់ហើយនេះឈ្មោះគុណធម៌បាសកវេទនាជាបច្ច័យឯកតណ្ហាចុះបើទុក្ខវេទនាកើតឡើងតើតណ្ហាកើតឡើងទេថាជាបច្ច័យឲ្យកើតដូចគ្នាបើសិនជាសុខវេទនាកើតឡើងមានតែយើងជាប់ជាមួយនឹងអសុខហ្នឹងឃើញទេជាប់ហ្នឹងតណ្ហាអបើទុក្ខវេទនាកើតឡើងពេលលំបាកកើតឡើងតណ្ហាវាកើតមិនជាប់នឹងអាហ្នឹងយើងចង់ដូរជំនួសចង់ដូរថាកុំឲ្យអាទុក្ខហ្នឹងកើតឡើងចង់ដូរអាចិតចង់ដូរនឹងជាតណ្ហាមួយបែបហ្នឹងគ្រប់យ៉ាងទាំងអស់ឃើញទេតណ្ហាជាហេតុនាំឲ្យកើតទុក្ខនៅក្នុងលោកធម៌ទាំង8យើងមើលសុខទុក្ខហ្នឹងនៅពេលសុខជាប់មួយសុខតណ្ហាដល់បាត់សុខហ្នឹងកើតទុក្ខកើតទុក្ខដល់ទុក្ខវាមកដល់ក៏តណ្ហាកើតឡើង8បង្កើតសេចក្តីទុក្ខផ្សេងពួកយើងចង់ដូរអាហ្នឹងដល់ដូរអត់បានកើតទុក្ខខ្លាំងឃើញទេពាក់ព័ន្ធនឹងសរសើរនិន្ទាគេជេរបចោលឧទាហរណ៍ចឹងណាវាមិនមែនរឿងគេជេរគឺយើងចង់បានស្អីមួយចំនួនចង់មិនឲ្យគេជេរមួយយើងតើយើងចង់ដូរផ្លាស់អាធម្មជាតិហ្នឹងតើពួកអាជេរហ្នឹងក៏ធម្មជាតិដែរពាកឬកោកកោកអាចងរៃមីចងរៃជាធម្មជាតិបាយហ្នឹងថាសត្វទៅរូបឃើញណាហើយវាកើតពីស្អីកើតពីធម្មជាតិតិគឺចិត្តហើយចិត្តហ្នឹងវាទុំដោយអីចិត្តហ្នឹងទុំដោយតោសៈការខឹងការក្រោធការប្រមាថហ្នឹងឃើញទេអាហ្នឹងធម្មជាតិដែរ
ប៉ុន្តែពេលឮគេជេរមកវាខឹងទៅស្អីថាមិនមែនដូចគេជេរទេអាហ្នឹងជាបច្ច័យមួយខាងក្រៅទេបើបច្ច័យគៀកខាងក្នុងគឺយើងចង់ដូរជំនួសអត់ចង់ឮអាគេជេរហ្នឹងតែអញ្ចឹងក៏ខឹងទៅឃើញហ្នឹងកើតទុកទៀតវាសនាសុកសាស្តាខ្ញុំកណាបានលើករឿងក្រុងពាលីហើយនិយាយប្រាប់ចាស់ចាស់និងអាចារ្យខ្ញុំកណាបាននិយាយតាមលោកចាស់គ្រូពីក្រុងពាលីប៉ុន្តែគាត់ហាក់បីដូចជាមិនសប្បាយចិត្តសោះសូមចាស់គ្រូជួយពន្យល់ម្ដងទៀតខ្ញុំកណាចង់រិកកອດសំឡេងទុកឲ្យគាត់ស្ដាប់អំពីសម្ដីអាត្មានេះហើយស្ដេចក្រុងពាលីនឹងមានរឿងប្រវត្តិពោធិសត្វយូរហើយតាំងពីផែនដីណានោះម៉េះហ្នឹងហើយយូរយីហើយវាមានប្រវត្តិអញ្ចឹងក៏ប៉ុន្តែនឹងទៅពយលគាត់មិនឯងបើគាត់ជឿហើយតែមើលតែជឿងប់នៅក្នុងហ្នឹងវាបិទកន្លែងគិតវាបិទផតមួយបិទកន្លែងគិតហ្នឹងទោះថ្មនិយាយមានហេតុផល10កឆេទៀតក៏ចាក់វាមិនចូលដែរបើមនុស្សនៅចេះស្ដាប់ហេតុផលអាហ្នឹងនិយាយគ្នាបានប៉ុន្តែបើគាត់ជឿថាហ្នឹងវាសំខាន់គាត់ជឿជាក់ច្បាស់របស់គាត់អញ្ចឹងអាហ្នឹងមានន័យថាបិទកន្លែងគិតបិទប្រដាប់គិតតែបិទប្រដាប់គិតចង់អូវហេតុក៏ស្ដាប់មិនបានដែរឥឡូវយើងមិនចាំបាច់និយាយថាក្រុងបាលីមែនបើសួរថាយើងធ្វើអីឥឡូវសួរធ្វើអីវាមានរឿងប្រវត្តិរឿងរ៉ាវស្ដេចស្វាឯណាឯណីញ៉ាញ៉ៃតាំងពីណាពីណីមកនោះហើយស្លាប់ដឹងប្រមាណតណហើយហ្នឹងឥឡូវយើងក៏និយាយអាយុរាប់លានកោតឆ្នាំនោះយើងនិយាយថាធ្វើសុំសុកសុំសេរីពោះស្ដេចស្វានឹងក្រុងស្ដេចក្រុងពាលីនឹងម្ចាស់ដីម្ចាស់អីយ៉ាងសុំសុកសុំអីយករបស់តាគេឲ្យទៅពីណាវាបោះពីនឹងហ្នឹងមែនទេឧទាហរណ៍ប្រទេសមួយមួយស្ដេចណាគ្រប់គ្រងគេឲ្យស្ដេចនឹងជាម្ចាស់ផែនដីហើយដីទឹកព្រៃព្រឹក្សាអីរបស់ស្ដេចទាំងអស់ថ្វាយព្រះអង្គអស់ហើយពន្យល់ថាស្ដេចអង្គនឹងដែលមានអំណាចទូទាំងប្រទេសនោះមានអំណាចប្រមាណឆ្នាំមានអំណាចលើដីនឹងតែពេលនៅរស់ហ្នឹងតែស្លាប់ទៅអស់កម្មសិទ្ធិហើយយកស្ដេចក្រុងពេលលីមានកម្មសិទ្ធិមកត្រួតដីស្អីទៀតស្លាប់នឹងប្រមាណ100តណោហើយហ្នឹងតាស្លាប់អស់កម្មសិទ្ធិបើនិយាយពីរបស់លោកសង្ឃអញ្ចឹងដែរកំពុងប្រើស្លាប់ពុបហៅថាដាច់ប្រកេនមានដាច់ជាកម្មសិទ្ធិអីចុះស្ដាច់ស្វាហ្នឹងងាប់បាត់អីហ្នឹងដាច់ក្រុងវេលីយើងមិនសុំបានអីមកពីណាឥឡូវដូចស្រុកយើងអំពើយកដីគ្នាច្រើនណាស់បើយើងនៅតែគិតថាសុំសុកសុំសេរីសុំដីសុំកន្លែងថ្មីហ្នឹងឥឡូវអាដីគេយកហ្នឹងទៅដាក់ក្រុងវេលីទៅសុំស្ដាច់ក្រុងវេលីមកដោះស្រាយមកបានអត់ថាវាអត់អើថាក្រុងពាលីនឹងជាស្ដេចម្ចាស់ពិភពលោកដីកម្ពុជាក្រមនឹងទៅទាពីបងប្អូនវៀតណាមមកវិញមកដាក់ក្រុងពាលីនឹងណានៃទៅទាមកវិញមកបានឲ្យស្ដេចក្រុងពាលីទៅជួយដោះស្រាយបាន No
អរដីខ្មែរនោះប្រទេសដល់ថៃខ្មែរសរិនហ្នឹងថាខ្មែរណាដាក់ក្រុងវលីឲ្យបកគលឲ្យខ្មែរវិញមើលបានទេ No ឃើញវាអត់ត្មងហើយនិយាយមកជាថាអូគេជឿតាំងពីយូរហើយអីអីជាថាទៅតាំងពីសម័យអង្គរគេធ្វើអង្គរបានដោយសារអញ្ចឹងទេខ្មែរអង្គរមិនអញ្ចឹងទេគេយកសាសនាជាប្រមុខមែនប៉ុន្តែគេយកដើម្បីធ្វើការមានអាណាយកដើម្បីប្រកាច់ប្រកិនដូចយើងអញ្ចឹងទេបើយកដើម្បីអញ្ចឹងនោះយើងវាធ្វើអស្ចារ្យជាងសម័យអង្គរបាត់ហើយព្រោះជឿអាយអាញ័យជាងសម័យអង្គរផងហ្នឹងសម័យអង្គរគេយកព្រះវិស្ណុអានោះដូចវិស្ណុនោះគេដាក់ដៃច្រើនហ្នឹងគឺគេតំណាងឲ្យការកសាងមនុស្សឃើញទេគឺគេដាក់ដៃ8ដៃអីនោះគឺគេឲ្យមនុស្សនឹងធ្វើការមិនមែនឲ្យមនុស្សបន់ទេតំណាងគេនឹងតំណាងអញ្ចឹងណាដៃច្រើនមានន័យថាមនុស្សឧស្សាហ៍សាងនេះសាងនោះធ្វើនេះធ្វើនោះគឺវាកើតពីដៃរបស់មនុស្សមកគេធ្វើព្រះដៃច្រើនហ្នឹងប៉ុន្តែយើងយកដែរប៉ុន្តែទៅដុតតសុំមកអត់ធ្វើវាមិនត្រូវវាអត់ដូចពពកបរោះយើងបកកើតពពកបរោះយើងបើបកកើតទេកុំធ្វើកើតដែរអង្គហ្នឹងមិនកើតទេបើធ្វើដូចឥឡូវរំអលឹងអលែក្បែរអង្គដូចរាល់ថ្ងៃហ្នឹងឡើងអលែឡើងអលែហ្នឹងគាត់អង្គមានថែមកើតប៉ុណ្ណឹងហើយជាអួតហូអាហ្នឹងខ្មែរអង្គគេជឿអញ្ចឹងងាប់ហើយខូចខ្ពួយខូចខូចពួយខ្មែរអង្គអស់ខ្មែរអង្គមិនអញ្ចឹងទេខ្មែរអង្គគំនិតជ្រៅអ่ะបើមិនជ្រៅកសាងប្រាសាទហ្នឹងកើតទេមានប្លង់ត្រឹមត្រូវអ่ะពួកអសតិចពិភពលោកណខ្លាចរាល់ថ្ងៃហ្នឹងហ្នឹងហើយគេយកសាសនាមកជំនឿនឹងយកមកដាក់ពីមុខចឹងមែនប៉ុន្តែដើម្បីអីដើម្បីបង្កើតសមិទ្ធផលទេមែនដើម្បីសុំសុខសុំសេរីខ្លួនឯងរំអលឹងអលែក្បែរអង្គរចឹងអត់ទេអត់ដាច់ខាតហ្មងហ្នឹងហើយទៅរៀនប្រវត្តិសាស្ត្រទៅគេធ្វើពីអីអង្គរហ្នឹងគេធ្វើហ្មងណាមែនបន់ទេណាធ្វើហ្មងប៉ុន្តែហ្នឹងវាជាកម្លាំងចិត្តឧទាហរណ៍ដូចជាសម័យសង្គ្រាមចឹងគេរហូតដល់មានបទចម្រៀងម៉ែឲ្យអាវយន់កូនពាក់បន់ព្រះអីចឹងទៅគេយកដើម្បីធ្វើប្រយោជន៍អីមួយអាជំនឿសម័យពីមុនគេយកអញ្ចឹងទេយើងរងថ្ងៃវាអត់មានដើម្បីប្រយោជន៍រួមអត់មានដើម្បីប្រយោជន៍សង្គមអីសោះរឿងតាជឿខុសខ្លួនឯងខ្លាចងាប់ខ្លាចចង្រៃខ្លាចអីតាខ្លួនឯងហ្នឹងមានពីណាយកអាហ្នឹងទៅធ្វើជួយជាតិមួយឥឡូវថ្មសួរតែថាយើងឆ្លាញ់ណាស់ឆ្លាញ់ណាស់អាជំនឿផ្ដេសផ្ដាស់អីទាំងអស់ហ្នឹងណាដែលយកទៅរួបរួមកសាងជាតិអីបានរឿងមួយឯងសម័យពីមុនគេយកដើម្បីកសាងជាតិលះប្រយោជន៍ខ្លួនឯងដើម្បីកសាងជាតិប្រមូលមនុស្សឲ្យទៅធ្វើការដើម្បីជាតិឥឡូវឬក៏ដើម្បីតែបំពេញកាពះខ្លួនឯងឬក៏ដើម្បីតែជំនឿខ្លួនឯងវាខុសគ្នាអញ្ចឹងឥឡូវថ្មមិនបយលអីច្រើនទេធ្លាប់និយាយច្រើនហើយព្រោះឲ្យទឹកថ្មថាតាបិទប្រដាប់គិតអីនិយាយមិនក៏មិនយល់ដែរទុកឲ្យពេលវេលានឹងហើយវាសាសុកសដាដដែលនឹងសួរអំពីទីងម៉ងទីងម៉ងអីស្កែក្រោ
ចាស់ចាស់ពីដើមចូលចិត្តដាក់ទីងមកនៅខាងមុខផ្ទះពិសេសនឹងការពារខ្មោចការពារអីសាររឿងជំនឿហើយគ្មានពីណាទៅគិតបានឃើញថាវាស័ក្តិសិទ្ធយ៉ាងម៉េចយ៉ាងម៉េចទៅធ្វើតតតគ្នាអញ្ចឹងទៅដឹងធ្វើម៉េចអាហ្នឹងមើលស្រុកគេអភិវឌ្ឍមានណាដាក់ទីងមកមុខផ្ទះមួយផងវាមិនស្អីអើតែជំនឿកាលពីមច្ឆាទិដ្ឋិនោះវាសិតតែរឿងល្ងឹតទាំងអស់ហ្នឹងគ្មានពីណាដឹងឯងសិលជំនឿខែល្ងឹតទាំងអស់ហ្នឹងយ៉ាងច្រើនថាវាមានយូរហើយតែប៉ុណ្្នឹងឯងអត់មានអីខុសពីមានយូរហើយទេប៉ុណ្្នឹងឯងដូចអ្នកជេរអាត្មាហ្នឹងក៏មានតែប៉ុណ្្នឹងអាហ្នឹងបោះខ្មែរយូរហើយយើងរងថ្ងៃហ្នឹងថែរសាបានដូចធនជ័យយកតែសបុកមន់ទុកចឹងណាអារបស់ថ្លៃថ្លៃចិត្តអស់លីងមានណាចង់ថែអីមួយទេមានយូរហើយធ្វើម៉េចទេចឹងបានកុមារកាសបៈលើកពីបរោះម្នាក់នឹងដើរពីរនាក់ដើរកាត់ពីភូមិមួយទៅភូមិមួយសួរលើកជាឧទាហរណ៍ឲ្យស្ដេចបាយសិរិយជញ្ញៈនឹងឆ្លើយពួកបាយសិរិយជញ្ញៈនឹងគាត់មានមច្ឆាទិដ្ឋិអាការយល់ខុសហ្នឹងលើកឧទាហរណ៍មួយហើយថាលោកម្ចាស់និយាយតំណងហ្នឹងប៉ុន្តែកាលណាវាធ្លាប់តែជឿអញ្ចឹងធ្លាប់តែយល់អញ្ចឹងណាអាធ្លាប់តែយល់អញ្ចឹងហ្នឹងវាបិទអាប្រដាប់គិតដល់បិទប្រដាប់គិតតែអញ្ចឹងនិយាយអីនិយាយទៅវាសមហើយប៉ុន្តែនេះសមហើយប៉ុន្តែមានបានគិតណាគ្រាន់តែដឹងអឺសមណាប៉ុន្តែមនុស្សយើងច្រើនណាមនុស្សយើងច្រើនណារឿងហ្នឹងហើយនិយាយពីខ្លាចបាត់នោះហ្នឹងហើយខុងជឺក៏ថាដែរថាមានតែមនុស្សល្ងឹតឈឹងទេដែលមិនព្រមផ្លាស់ប្ដូរនោះអញ្ចឹងអ្នកប្រាជ្ញទាំងឡាយមិនដែលសរសើរថាអារសាអាខុសនឹងទុកទេមិនបាច់លើកដល់ប្រពុតទេគាត់ថាខុងជឺនោះគាត់និយាយអញ្ចឹងថាមានតែល្ងឹតល្ងងឈឹងទេដែលមិនព្រមផ្លាស់ប្ដូរអឺរឿងនឹងចេះរឿងមានឧទាហរណ៍ច្រើនអាត្មាលើកបន្តិចហើយប្រៀបនោះអាត្មាមើលឃើញដូចខ្មែរយើងហងៃចឹងបយលច្រើនរឿងហើយនឹងរឿងមកពីមុនមុនបយល4 10រឿងហើយស្ដេចនៅតែថាលោកម្ចាស់និយាយមកវាសមហើយប៉ិនធ្វើម៉េចបើកណាយល់តែអញ្ចឹងយូរហើយយល់តែអញ្ចឹងឃើញទេបានព្រះកមារកាសបៈលោកលើកឧទាហរណ៍ថាបរិសពីរនាក់ដើរគិតថាតរោទ្រព្យសម្បត្តិអីមកចិញ្ចឹមបុត្រភរិយាដើរទៅផ្លូវឆ្ងាយទៅដល់ស្រុកមួយហ្នឹងគេជាភូមិមួយគេលះបង់គេបោះបង់ចោលអញ្ចឹងទៅវាមានអាសម្បកថ្មីសម្បកថ្មីហ្នឹងគេយកមកប្រើមកធ្វើជាប្រដាប់ទ្រព្យឬក៏ធ្វើជាកណាត់ធ្វើអីអញ្ចឹងទៅប៉ិននៅទីសម្បកនៅឡើយណាដល់ទៅវាយវាទៅហូតវាមកធ្វើត្បាញទៅជាកណាត់ទៅជាអីទៅឃើញសម្បកថ្មីអញ្ចឹងទៅក៏នាំគ្នាវេចយកមកកមូលម្នាក់អញ្ចឹង
តែញាតិញោមស្ដាប់រឿងហ្នឹងណារឿងហ្នឹងល្អលោកលើកឧទាហរណ៍ដល់ពេលដើរឆ្ងាយឆ្ងាយទៅទៅដល់ភូមិមួយទៀតគេបោះបង់ចោលដែរឃើញសិតតែកណាត់ល្អល្អគេអត់យកទៅអញ្ចឹងសំឡាញ់ម្នាក់ទៀតនឹងប្រាប់ថាសំឡាញ់យើងបោះសំបកថ្មីនេះចោលទៅព្រោះយើងយកទៅក៏ប្រើវាមិនតាន់បានដូចចិត្តណឡើយទេដោយយើងយកទៅធ្វើកណាត់នឹងវាត្រូវប្រើកម្លាំងច្រើនទៀតណាឥឡូវកណាត់មានស្រាប់ទៅហើយបោះសំបកថ្មីនឹងចោលទៅឯនោះនិយាយថាម៉េចទេសំឡាញ់គ្នាស្ពាយមកយូរហើយចង់បោះចោលទេឯងយកអីទៀតយកទៅខ្ញុំយកអាហ្នឹងហើយដើរដើរដើរទៅដល់មុខទៀតទៅក៏មានភូមិមួយគេបោះចោលចឹងទៀតប៉ុន្តែមានសិតតែមាសប្រាក់លុយកាក់មានតង្កេះតង្កេះគេចោលដូចជារត់ចោលចឹងណាជារបស់អត់ម្ចាស់សំឡាញ់ម្នាក់ទៀតហ្នឹងក៏ប្រាប់ថាណែសំឡាញ់យើងស្ពីរបស់ធំធំហ្នឹងវាធ្ងន់ណាណែឯងបោះសំបកថ្មីហ្នឹងចោលទៅណែវិចយកតែមាសប្រាក់លុយកាក់តាមប្រវិចទៅស្រាលខ្លួនហើយទៅដល់ផ្ទះយើងចង់ទិញអីក៏បានយើងចង់ទិញអីក៏បានតែចឹងម្នាក់ទៀតថាទេសម្លាញ់ខ្ញុំស្ពាយមកយូរហើយសំបកថ្មីហ្នឹងធ្ងន់ហ្នឹងក៏យូរហើយបោះចោលវាស្ដាយសម្លាញ់ម្នាក់ទៀតណែនាំមិនស្ដាប់គាត់ក៏វិចយកមាសប្រាក់ហ្នឹងទៅក៏ទៅដល់ផ្ទះដល់ទៅដល់ផ្ទះឯនោះនឹងរៃរាប់បងខំណាស់បងខំស្ពាយមកយូរហើយដល់ម្នាក់ទៀតនោះអត់មានតូនអីទេយកមាសយកប្រាក់ទៅឲ្យប្រពន្ធប្រពន្ធក៏សប្បាយចិត្តទៅទៅទិញសំពត់ក៏បានទៅទិញអីក៏បានឯបរោះនោះបានតែសបកថ្មីថ្មីតែប៉ុណ្ណឹងប៉ុណ្ណឹងអត់មានអាប់ដេតអីប្រពន្ធនោះក៏មិនសប្បាយចិត្តអីដែរដល់វិលមកវិញនេះអាការថែរសាទំនៀមទម្លាប់ខ្លះមិនទាំងអស់ហើយណាខ្លះនឹងដូចបរោះស្ពេតបកថ្មីនឹងចឹងវាខ្លាចបាត់ណាអារបស់អត់ប្រយោជន៍ហ្នឹងហ្នឹងតែបើវាអត់មានអីសោះទុកវាទៅក៏បានយកមកទ្របជើងទ្របអីដែរណាដូចប្របីនៃមួយចំនួនចំនួនមួយចំនួនបើវាអត់មានពលឺទេវាអត់មានអ្នកប្រាជ្ញដូចពេលប្រពុតកាត់ឡើងទេអត់មានមេរៀនជីវិតទេអាហ្នឹងយើងមិនដឹងធ្វើអីទេវាល្ងឹតឆឹងទៅហើយចឹងទុកទៅជិបបើមានច្បាស់ចេះដល់យើងអត់យកអានឹងទៅយកតាសបកទុកនោះណាអានឹងល្មិចខាតអ្នកណាមិនខាតអាត្មាអ្នកនិយាយទេមិនខាតអ្នកប្រាជ្ញទាំងឡាយលោកអ្នកដឹកនាំទៅរកផ្លូវត្រូវទេគឺខាតយើងនឹងយើងបានតាសបកថ្មីធ្ងន់ទៅឌុកតែរកតម្លៃមិនឃើញហ្នឹងណាឃើញទេប្រទេសដែលរីកចម្រើនគឺជាប្រទេសដែលបោះចោលអាចំណឿខុសហ្នឹងដែលគេរីកចម្រើនជឿនលឿនមែនទេនោះហើយបើនៅតែនងនៅហើយពូធ្លាប់តែអញ្ចឹងមើលជនជាតិណាក៏ដោយមិនបាច់តែជំនឿខុសសូម្បីតែវិធីរកទទួលទានឬក៏ការប្រកបអាជីវកម្មនឹងមិនដូរនៅតែក្រឧទាហរណ៍ដូចនៅអូស្ត្រាលីនេះក៏ដោយជនជាតិដើមពួក Aboriginal នៅទៅដើរបាញ់សត្វចឹងអញ្ចឹងយូរនៅស្លៀកកប៉ាត់អញ្ចឹងពួកគាត់ធ្វើយូរហើយណាអាចធ្វើយូរហើយនោះណាគេជិះឡានគេជិះយន្តហោះអស់ហើយឯងនឹងធ្វើម៉េចហ្នឹង
ដូនតាធ្វើយូរហើយមានដល់អញ្ចឹងជនជាតិដើមឲ្យតែជនជាតិដើមដែលអត់ដូរអត់ដូរអត់ដូរអត់រីចម្រើនហ្នឹងហើយ